ជំរាបសួរបងប្អូនសូមស្វាគមន៍មកកាន់ឆាណែលស្លឹកតើយនៅថ្ងៃនេះខ្ញុំសូមបង្ហាញជូនបងប្អូនអំពីរបៀបធ្វើសាច់ក្រកសាច់គោឬក៏អ្នកខ្លះក៏ហៅថាជាថ្វាគោមុននឹងឈានចូលដល់វិធីធ្វើហើយនឹងចង់ដឹងថាតើអ្នកខ្ញុំប្រើគ្រឿងផ្សំអ្វីខ្លះសម្រាប់ធ្វើថ្វាគោនេះសូមបងប្អូនកុំភ្លេចជួយចុច និងចុចសញ្ញារកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីៗពីឆាណែលរបស់អ្នកខ្ញុំតោះឥឡូវសូមមើលគ្រឿងផ្សំជាមួយអ្នកខ្ញុំទាំងអស់គ្នានៅពេលនេះអ្នកខ្ញុំប្រើសាច់គោចំនួន 1 គីឡូក្រាមខ្លាញ់ជ្រូក150ក្រាមស្ករស120ក្រាមអំបិល15 ក្រាមម្សៅស៊ុប15ក្រាមរំដេង 40 ក្រាមស្រាថ្នាំចិន 20 មីលីលីត្រ ម្ទេសក្រៀម 5 ផ្លែហើយនឹងពោះវៀនសម្រាប់ច្រកសាច់ជ្រូក ចំពោះសាច់គោគឺនេះខ្ញុំប្រើសាច់អមច្រឡក់ចាដែលមានលាយខ្លាញ់តិចៗក៏ប៉ុន្តែដោយសារនៅក្នុងផ្ទះនេះខ្ញុំមិនចូលចិត្តញ៉ាំខ្លាញ់គោទើបនេះខ្ញុំប្រើខ្លាញ់ជ្រូកជំនួសបើសិនជាបងប្អូនចូលចិត្តខ្លាញ់គោបងប្អូនអាចប្រើសាច់អមច្រឡក់នឹងដោយលាយខ្លាញ់តែម្ដងទៅក៏បានដែរ ខ្លាញ់ជ្រូកដែលជ្រើសរើសយកមកធ្វើជាសាច់ក្រកសាច់គោនោះគឺយើងត្រូវតែប្រើខ្លាញ់ខ្នងចាដោយយើងហាន់ជាដុំល្អិតៗតូចៗប៉ុនចុងចង្កឹះនេះខ្ញុំសូមបញ្ជាក់ម្ដងទៀតបើសិនជាបងប្អូនចូលចិត្តខ្លាញ់គោបងប្អូនអាចប្រើសាច់អមច្រឡក់នោះដោយលាយខ្លាញ់គោបន្តិចបន្តិចទៅឬក៏ច្រើនទៅតាមចំណង់ចំណូលចិត្តរបស់បងប្អូនចា ចាខ្លាញ់ជ្រូកគឺបានហាន់ល្អិតៗប៉ុនប៉ុនចុងចង្កឹះដូចនេះហើយយើងទុកមួយឡែកសិនចំណែកឯសាច់គោចាដោយសារសាច់គោនឹងមានជាប់ខ្លាញ់បន្តិចបន្តួចទៀតដូច្នេះនេះខ្ញុំបានដកយកខ្លាញ់គោនឹងចេញទាល់តែអស់តែម្ដងដើម្បីកុំឲ្យធំខ្លាញ់គោរួចហើយបានហាន់ជាដុំតូចៗឬក៏ស្ដើងស្ដើងមុននឹងចិញ្ច្រាំឲ្យល្អិត សាច់គោដែលយកមកធ្វើជាសាច់ក្រកនៅពេលនេះគឺនាងខ្ញុំនឹងចិញ្ច្រាំដោយដៃទាំងអស់មិនប្រើម៉ាស៊ីនដើម្បីកិនសាច់នោះទេការដែលយើងចិញ្ច្រាំសាច់ដោយដៃបែបនេះគឺងាយស្រួលក្នុងការកំណត់ទំហំសាច់គោដែលយើងចង់បានសាច់គោដែលយើងចិញ្ច្រាំនេះគឺយើងមិនចិញ្ច្រាំឲ្យល្អិតឬក៏ម៉ត់នោះទេគឺយើងចិញ្ច្រាំគ្រាន់តែ ល្អិតតូចៗល្មមបានហើយនេះខ្ញុំនឹងបង្ហាញជូនបងប្អូនមើលនៅទំហំសាច់គោដែលនេះខ្ញុំបានចិញ្ច្រាំរួចចានេះបងប្អូនមើលសាច់គោដែលយើងបានចិញ្ច្រាំរួចហើយគឺយើងយកកំណត់ទំហំប៉ុណ្ណឹងឯងចាមិនឲ្យជាល្អិតខ្លាំងនោះទេសាច់ដែលបានចិញ្ច្រាំរួចហើយគឺយើងយកមកដាក់នៅក្នុងចានដែកមួយដែលបាន សម្អាតស្អាតរួចដោយច្របល់សាច់គោដែលបានចិញ្ច្រាំហើយនឹងខ្លាញ់ជ្រូកនឹងយើងច្របល់ឲ្យចូលគ្នាមួយសន្ទុះសិនសិមយើងដាក់គ្រឿងផ្សំផ្សេងៗបន្តទៅទៀតគ្រឿងផ្សំជាដំបូងនោះគឺនេះខ្ញុំដាក់ស្ករសចូលបន្ទាប់មកច្របល់ស្ករសហើយនឹងសាច់នឹងឲ្យរលាយរហូតតរតែរលាយគ្រាប់ស្ករស ក្រោយពីបានច្របល់សាច់ហើយនឹងស្ករសដោយឲ្យរលាយគ្រាប់ស្ករសរួចហើយទើបនេះខ្ញុំដាក់រំដេងដែលបានបុកម៉ត់នឹងចូលចាបងប្អូនរំដេងគឺយើងត្រូវតែបុកឬក៏កិនឲ្យម៉ត់បន្ទាប់មកម្សៅស៊ុបហើយនឹងអំបិលទម្ងន់ម្សៅស៊ុបនិងទម្ងន់អំបិលគឺស្មើគ្នា 15 ក្រាមចំពោះសាច់1គីឡូ ចាគ្រឿងផ្សំដែលយើងដាក់ម្ដងមួយមុខនោះគឺយើងពេលដែលយើងដាក់ម្ដងមួយមុខគឺយើងត្រូវតែច្របល់ជាមួយនឹងសាច់នឹងឲ្យវាចូលជាមួយនឹងសពសាច់ហើយបានយើងដាក់គ្រឿងផ្សំមួយមុខបន្ថែមបន្តមួយមុខទៀតបន្ទាប់មកគឺដាក់ស្រាថ្នាំចិនចំពោះវិធីធ្វើស្រាថ្នាំចិននឹងខ្ញុំនឹងដាក់លីងចូលនៅក្នុង description box បងប្អូននឹងអាចមើលបានអំពីរបៀបធ្វើសាច់ក្រកសាច់គោដែរសាច់ក្រកសាច់ជ្រូកដែលនឹងខ្ញុំបានធ្វើនៅក្នុងនោះក៏មានវិធីនៃការធ្វើស្រាថ្នាំចិននឹងផងដែរនេះខ្ញុំបានចិញ្ច្រាំម្ទេសផ្លោក្រៀមចាដោយត្រាំទឹកឲ្យរីករួចហើយយើងចិញ្ច្រាំឲ្យម៉ត់ដើម្បីយកមកប្រឡាក់ជាមួយនឹងសាច់ការដាក់ម្ទេសផ្លោក្រៀមនឹងគ្រាន់តែជាគ្រឿងផ្សំ
bạn thay bằng nó bao sinh dịp bóng bồn mình cho chất mình bạch đã có bạn đấy nên khi đã đầm bay thôi ai sẽ cỡ bao giờ nó nguyên phố xa xa tay bằng nó sạch để bạn bảo lạ rồi hai cái dân trời tài bạp tốt rồi dạp bê bì máu bóng bó này bạp tốt nơi khăn ông tu tự cỏ của bạn đã nơi khăn cao của bạn này chúng tôi sạch để nên khi ông bạp tốt nơi khi ông đã nơi khăn cao thông đá thế mình bạn đã nơi khăn ông tu tự cỏ thế rồi dạp bê bì máu cao máu cứ dân dột sạch nước máu chụp bò ai xóm sạch nên mà đoàn tiếp mình nâng trọ chôn nơi khăn ông bố viên chà nơi cứ chia bố viên chụp đã nên khi ông bàn liêng xâm át hay nâng cao rủi hai nên khi ông nâng copy liêng âm bì rủi biếp xâm át phụ viên chụp nữa chuôn bóng phố nâng nông đi xịp sân bọc nâng đá bóng phố ai rủi mở bán âm bì rủi biếp này ca liêng xâm át phụ viên chụp đã nên khi ông bàn thờ nên khi ông chọn bằng chạm chuôn bóng phố bằng tích bằng xanh chụp bóng phố tình phụ viên chụp máu riêng thông khấn bóng phá ôn ai ra mà sai chá nâng bê đà liên phụ viên chụp nông chả ca đại dân ra mà sai chá nâng cư thơ ai phụ viên chụp dân nâng bóng bát khlân xoay ca là nâng khi ông thơ sạch rõ sạch chụp nâng khi nâng khi ông bàn ra đọp tạc sốt nằm bay chỗ sạch chụp nâng chô tạc nông phụ viên chụp có bàn tay lực nâng khi ông bà chi lá đại miên co riêng vế nằm bay chỗ sạch cô nâng cho tạc nông phụ viên chụp bóng bóng ai xoay rốt chi lạc bộ phê nâng nơi tam còn lại cái lộ chan chân hàng bán chà nên khi ông bà chi lạc đại miên co với anh bạn nếu cứ khơi thang nghe sửa nâng nông ca chở phụ viên chụp vì thế này ca chở sạch cho tạc nông phụ viên chụp nâng cái dân trời tài bà mẹ đáy chà công bà mẹ riêng đáy chả rán bà tài mẹ đáy mùi bàn hai rồi hai dân chọc sạch rồi bỏ dân nó cho tạc nông phụ viên chụp đối nghiệp nhóm thua bằng hàng chung bóng bóng bạc này nâng bê là sạch dân cho rõ cho tạc nông phụ viên chụp nơi phần này kháng lờ riêng bình hay dân ai chụp cho tạc hàng kháng nằm bây ai sạch tạc kháng bằng to tạc tiệt nhưng khi em xong anh chạy chung bóng bóng tha nâng bê là bóng bóng chụp sạch cho tạc kháng nâng bóng bóng trời tạc chụp đòi bà đáy thân nông chà xong cùng bà đại thôn ấy và sân chỉ ra đại thôn ai đang thôi ao phổ biến chụp được bao giờ nữa đại chỉ được coi hai mà cần đặt tam đoàn cha bông bồn mới nên cứ chia sạch để nhóm ăn nhọt cho được nông phổ biến chụp rồi hái nó phải để nhọt xong bông bồn cùng nhọt ở nay được có tăng ấy cha dương thu thu một bàn hay là bây giờ cho ông con sẽ cọ bao giờ nữa ao riêng khay khay nếu nhóm ăn vô chờ suối đầm bầy chạ phổ biến chụp chạ sạch cỏ nắng chạ đầm bầy ao việc tranh khoa vì pro nằm bầy đại dương nhọt sạch tới cứ viên miên khoa là con ong phổ biến nếu cứ chia chấm non sờ vai chết đại nếu nhóm ăn thôi đại luôn ấy nếu nhóm nằm vô mặc tròn thôi chia sạch cỏ sau nhiều bóng bầu mà miên tới cái sầm mây là lớn nên nhóm khơi cái này dùng pra sai ly lòng chạ còn bàn tay sầm rạp nên khi nhóm mình cho chặt chẽ prà xài li lòng tới khi nhóm cho chặt prà xài thòm chìt tràn chiến chà sạch cọ sạch cô nó dân ai chọn chì ông con khơi khơi đôi chì nên khi nhóm đại bàn bằng hai chút bằng ổn nó bằng bàn hai chì mùi thân nặng đáy rồi có pi thân nặng đáy từ tam chầm non chật rồi bằng ổn rồi còn nẹt lá con thơ về của bạn đã về đôi sạch cọ sạch chụp được cho nó đài sạch cọ cọ bị ban tròn chia con khay khay rồi hái cái dân trời tài dột chơi sụi nó mọc chạ nằm bay ao trên cho lại o bàn to thật tiệt chà dân trời tài chạ ở sọp sạch cọ tầm một đón tiền son kháng chạ mà chùm hiên rồi hái cái dân trời lọc môi chùm hiên tiền và sân chia kê nẹt phơ lúa cứ kê pra prophet đôi chia nào đại cao sọc ca trầy nâng kì dô mọc đom đom bì lơ sạch cọ nâng tầm mà đòn bóng bóng lọc hình khá nào đại nẹ lụa trầy gọt cao nằm bay cao sọc ca trầy á ná cứ kì dô đại cô rùi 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 hay mọc đom bì lơ chờ nâng rùi hay kì dô mọc pra nằm bay cao sọc ca trầy chà xâm rạp ca thơ sạch cọ lụa chia chip cứ kì dô khá nào nâng ấy mọc đom bì lơ sạch cọ đại bàn tròn rùi hay chà sẽ có sẽ cô rồi bọn anh nhóm nó cứ nên nhóm ra rồi dạ bê bì tháng ấy đầm bây hà sẽ có nó ngồi riêng ngụt rồi bọt lò
ចា៎នេះបងប្អូនគឺសាច់ក្រកដែលខ្ញុំបានហាលថ្ងៃទី2រួចហើយគឺមានសភាពសពណ៌ប៉ុណ្ណឹងអញ្ចឹងសាច់ក្រករបស់យើងរួចរាល់ហើយយើងអាចយកទៅអាំងឬក៏ចៀនញ៉ាំបានហើយប៉ុន្តែមុននឹងអាំងឬក៏ចៀនគឺយើងត្រូវតែកាត់ចំណងខ្សែនឹងចេញឲ្យអស់សិនរួចហើយចាំកាត់សាច់ក្រកហ្នឹងជាកង់ខ្លីៗទៅតាមកម្រិតដែលយើងបានចង រីឯពណ៌សាច់ក្រកវិញគឺពណ៌ល្អមែនតើបងប្អូនក្រហមល្អដូចគេលក់ដែលគេធ្វើដាក់លាក់ដូចនោះដែរដោយសារយើងប្រើម្ទេសផ្លោកចាម្ទេសផ្លោកគឺយើងប្រើជំនួយដើម្បីយកពណ៌សាច់ក្រកគឺឃើញថាពណ៌ស្អាតមែនតើប៉ុន្តែដោយសារកាមេរ៉ារបស់នេះខ្ញុំនឹងវាវ៉ឺសិនវាមិនសូវជាខ្ពស់ចាចាប់រូបភាពពណ៌សាច់ក្រកនឹងសូវបានស្អាតទេបើមិនវ៉ឺសិនជាពណ៌នៅខាងក្រៅគឺស្អាតមែនតើ សាច់ក្រកសាច់គោនឹងគឺមានរសជាតិផ្អែមចារូបមន្តដែលមានរសជាតិផ្អែមហើយមានរសជាតិជូរតិចៗដោយសារយើងប្រើរំដេងលាយជាគ្រឿងផ្សំនៅក្នុងនោះដូច្នេះរសជាតិសាច់ក្រកគឺមានរសជាតិជូរតិចៗហើយក្លិនក៏ឈ្ងុយឆ្ងាញ់ណាស់ដែរបងប្អូននេះខ្ញុំសូមធានាថារូបមន្តនេះពិតជារូបមន្តដែលពិសេសហើយប្លែកខុសពីគេ តាមពិតទៅសាច់ក្រកហ្នឹងគឺនេះខ្ញុំធ្វើតែបន្តិចទេពីព្រោះនេះខ្ញុំគាត់ថាអ្នកនៅក្នុងផ្ទះខ្ញុំហ្នឹងគាត់មិនចូលចិត្តសាច់ក្រកសាច់គោទៅនេះខ្ញុំធ្វើតែបន្តិចប៉ុន្តែនៅពេលដែលអាំងឆ្អិនហើយគឺអស់តែម្ដងទៅមកពេលញ៉ាំទៅមកពេលអស់តែម្ដងដូច្នេះខ្ញុំត្រូវតែធ្វើម្ដងទៀតនេះខ្ញុំរៀបសាច់ក្រកហ្នឹងដាក់អាំងនៅក្នុងម៉ាស៊ីន Air Fryer ចានេះគឺជាសាច់ក្រកដែលខ្ញុំបានអាំងឆ្អិនហើយគឺមានរូបរាងបែបនេះ នេះខ្ញុំបានដកក្រដាសដែលទ្រាប់មុននឹងដាក់អាំងនឹងចេញសម្រាប់អ្នកដែលគេនិយមចូលចិត្តញ៉ាំសាច់ក្រកសាច់គោគឺគេមិនអាំងឲ្យក្រៀមដោយសាច់ក្រកដែលនេះខ្ញុំអាំងនៅពេលនេះទេចាដោយសារអ្នកផ្ទះខ្ញុំគាត់ចូលចិត្តសាច់ក្រកអាំងដែលមានសភាពរាងក្រៀមដូច្នេះមើលទៅពណ៌សាច់ក្រករបស់នេះខ្ញុំមើលទៅរាងក្រមៅបន្តិចក៏ប៉ុន្តែនេះខ្ញុំសូមធានាថារសជាតិពិតជាឆ្ងាញ់ ឆ្ងាញ់ប្លែកមែនតើបងប្អូននេះខ្ញុំត្រូវធ្វើម្ដងទៀតហើយដោយធ្វើដោយចំនួនច្រើនតែម្ដងលើកនឹងដើម្បីឲ្យសាច់ក្រកសាច់គោយើងញ៉ាំទៅមានរសជាតិកាន់តែឆ្ងាញ់គឺយើងញ៉ាំជាមួយនឹងជ្រក់ល្ហុងចានេះគឺជាជ្រក់ល្ហុងដែលនេះខ្ញុំបានធ្វើដោយខ្លួនឯងនៅក្នុងវីដេអូនេះគឺនេះខ្ញុំបានបង្ហាញបងប្អូនអំពីរបៀបធ្វើជ្រក់ល្ហុងនោះទេហើយសម្រាប់អ្នកដែលចូលចិត្តម្ទេសគឺយើងអាចបន្ថែមម្ទេសពីលើជ
ចារួចរាល់ហើយវីដេអូរបស់អ្នកខ្ញុំដែលបង្ហាញជូនបងប្អូនអំពីរបៀបធ្វើសាច់ក្រកសាច់គោឬក៏ថ្មកោនៅពេលនេះដែលជាសំណុំពររបស់បងប្អូនយើងនៅក្នុង Channel របស់អ្នកខ្ញុំសូមអរគុណបងប្អូនចំពោះការតាមដានទស្សនាវីដេអូរបស់អ្នកខ្ញុំតាំងពីចំណុចចាប់ផ្ដើមរហូតដល់ទីបញ្ចប់នៅពេលនេះ ចំពោះបងប្អូនថ្មីៗដែលបានចូលមកវីដេអូរបស់អ្នកខ្ញុំហើយក៏បន្តែមកធ្លាប់បានចុច Subscribe នៅឡើយសូមបងប្អូនជួយចុច Like Share Subscribe និងចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីៗពីឆានែលរបស់អ្នកខ្ញុំហើយក៏ដូចជាការផ្ដល់កម្លាំងចិត្តដល់អ្នកខ្ញុំក្នុងការផលិតវីដេអូថ្មីៗជូនបងប្អូនបន្តទៀតផងដែរនៅពេលនេះអ្នកខ្ញុំសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយៗជាបន្តទៅទៀត